នៅពេលណាមួយតំណាក់តំណងរវាងប្រទេសទាំងពីរមានបញ្ហាតើអ្នកឯងអាចដឹកជញ្ជូនចេញតាមវៀតណាមរួចទៀតទេតែឯងត្រូវចាំមកកន្លែងនោះថ្ងៃនេះវាអត់មានបញ្ហាទេប៉ុន្តែសម្លឹងមើលទៅ50ឆ្នាំ100ឆ្នាំទៀតតើវាមានបញ្ហាទេយើងត្រូវតែមានប្រទេសមួយត្រូវតែមានសន្តិភាពជាមួយគ្នាមិត្តភាពជាមួយគ្នាសហប្រតិបត្តិការជាមួយគ្នាមិនអាចធ្វើជាសត្រូវជាមួយគ្នាមកជីវិតទេប៉ុន្តែការប៉ះទង្គិចណាមួយវាដោយអណ្ដាតនឹងធ្វើអញ្ចឹងសូម្បីតែអណ្ដាតនឹងធ្វើជួនកាលវាខំប៉ះគ្នាដែរហើយបើប៉ះគ្នាតើយើងវាយកំទេចទាំងធ្មេញទាំងអណ្ដាតកាត់អណ្ដាតចោលនឹងវាយធ្មេញក្បាស់គាត់ចោលឬក៏ត្រូវសម្រួលថាកុំឲ្យធ្មេញខំអណ្ដាតតទៅទៀតចោលមកជ្រើសរើសយកទៅខ្ញុំចង្អុលបង្ហាញឲ្យធឺរៀក្នុងគោដៅរយៈពេលវែងបើធ្វើអាពេលជីនោះឲ្យរាប់ពាន់រាប់ម៉ឺនឆ្នាំផ្លូវដឹកជញ្ជូនរបស់យើងត្រូវការខាងនេះយើងនៅទៅបន្តហើយបងលុយឲ្យវៀតណាមទៅប៉ុន្តែផលចំណេញដែលយើងដឹកព្រោះយើងជាមួយវៀតណាមកំពុងតែចរាចរទំនិញក្នុងទំហំពាណិជ្ជកម្មធ្វើពីគី1000លានដុល្លារ10000លានដុល្លារឥឡូវរវាងវៀតណាមនិងកម្ពុជាទំហំពាណិជ្ជកម្មគឺប្រហែលគ្នាយើងនាំចេញទៅវៀតណាមកាន់តែច្រើនយើងនាំចូលពីវៀតណាមក៏មានទំហំកាន់តែច្រើនពីមុនយើងនាំចូលពីវៀតណាមច្រើនជាងនាំចេញឥឡូវមានតុល្យភាពធនាគារកាណាឌីយ៉ាដៃគូហិរញ្ញវត្ថុជាទីទុកចិត្តរបស់លោកអ្នកស៊ីស៊ីថាំភាសាចិនសារព័ត៌មានភាសាចិនរបស់កម្ពុជាទំនាក់ទំនងផ្សាយ0706633070 0692222 69